បើសិនជាការងារមួយនេះបានសម្រេចគ្រួសារខ្ញុំនឹងមានសុភមង្គលខ្ញុំត្រូវតស៊ូអូនអើយអចារ្យគេថាប៉ាម៉ាក់ទាំងសងខាងដូចជាបងថ្លៃបងថ្លៃបងធោះបងធោះក៏បានយល់ព្រមព្រមដៃទទួលស្គាល់អស់ហើយក្រាស់អីគេហ្នឹងលិខិតស្នើសុំឯងថ្ងៃហ្នឹងចូលជាងក្រៅខេពីម៉ោង7យប់ដល់ម៉ោង12ឯងហើយលឺភ្លាមចាំស្លុតចិត្តហើយរងថ្ងៃនេះគិតស្អីគេរាល់ថ្ងៃនេះដល់ថ្នាក់តែធ្វើលិខិតស្នើសុំចូលក្រៅអូខេនេះហ៎ចូលរដងខ្ញុំទៅមិនបានសុំឯថាខ្ញុំមិនបានសុំប្រពន្ធដល់ពេលគេសុំមានលិខិតស្នាមត្រឹមត្រូវទៅជាខ្ញុំអីឥឡូវខ្ញុំសួរថាទៅការ៉ាអូខេនឹងវាបានស្អីមកវិញណែទៅអស់តលុយឲ្យមកវិញណាស្រវឹងហើយជិះម៉ូតូម្នាក់ឯងទៀតណាគ្រួថ្នាក់មកមិនឃើញទេណាអញយូរយូរម្ដងកាលទៅអេអាយូរយូរម្ដងមកកាលក៏ដោយខ្ញុំមិនឲ្យទៅទេមនុស្សប៉ុណ្្នឹងណាហើយដេកនៅផ្ទះគិតថារស់ស៊ីស្អីឲ្យវាមានជាងនឹងឲ្យវារស់ស្រួលជាងនឹងក៏មិនពិបាកបើឯងមិនយល់មុខខ្ញុំឯងគួរយល់មុខប៉ាម៉ាក់ទាំងសងខាងបងប្អូនអ្នកសុខភាពដែលគាត់ខំប្តឹងប្តីទទួលស្គាល់គិតស្នើសុំនេះចាំប្រាំភូមិប្តឹងមេដាយទៅក៏មិនខ្វល់ទេទៅប្រះក្អាកដេកទៅអូនបងប៉ូលីសចាអឺបងស្នើសុំប្រែឯងទៅក្រៅគេយប់ហ្នឹងអូយហើយបងប៉ូលីសមកពីខាងណាវិញបងអើខាងអធិការស្រុកសុំយើងហីប្តីគេមកកណោបងយកអីប្តីខ្ញុំមិនចេះច្រៀងអីផងហ្នឹងអត់ទេប្តីអូនឯងច្រៀងព្រោះព្រោះអូនកោអញ្ចឹងលោកប៉ូលីសដូចថាខ្ញុំធ្វើលិខិតស្នើសុំប្រពន្ធខ្ញុំតែអត់បានទៅទេអញ្ចឹងមិនអាចទៅបានទេលោកប៉ូលីសបើសិនជាប្អូនអត់ទៅមានទោសមានទោសអូយឥឡូវចេះអីទៅមុខទឹកអីដោះខ្លួនស្អីទៅបាញ់ទាំងអស់ឲ្យក្អូមទៅទៅហើយអស់ហើយហើយអស់ហើយណាហេតែងខ្លួនហើយស្រេចល្អមែនប្តីអញណាយកលុយថែមទៀតយកលុយទៅបើខ្វះលុយទេប្រាប់ប្រពន្ធវិញយកឲ្យទៅដល់កន្លែងទៅបានបានឲ្យលឿនឲ្យលឿនឲ្យលឿនតំពុតប្រែចង់ទៅទៀតអូនដោយសារប្តីខ្លាចមានទោសដល់គ្រួសារយើងទៅអើយបងឲ្យផ្ញើប្តីផងបងហ្នឹងហើយហ្នឹងហើយបងទៅទៅអូនណាចាចាចាអូនទៅជឿអាបាត់អូននៅស្នេហ៍បងដូចថ្ងៃមុនទេហ្នឹងហើយហើយអ្នកឃើញអូនផងណាលោកប៉ូលីសឃើញស្នើឲ្យប្តីខ្ញុំទៅក្រៅអូខេជាមួយអីហើយមិនកន្លែងចាប់ប្តីខ្ញុំមកប៉ុងប្តីប្អូនវាមិនខុសអីទេតែនេះអូនប្អូននេះបន្លំឯកសន្តានប៉ូលីសទៅបោកប្រពន្ធណាថាអតិកាហៅទៅជួបហៅទៅអីនោះបោកប្រពន្ធចូលក្រៅអូខេហ្នឹងហ្នឹងវាបញ្ហាអញថាមែនមែនអាណាគេដាក់ផ្ដើមគណិតហើយចាក់ពីអ្នកថោកមែនហ៎អូនយើងចូលក្រៅអូខេបើចង់ចូលយើងប្រាប់ប្រពន្ធហ្នឹងហើយប្រាប់ឲ្យត្រង់ត្រង់ត្រង់ទៅបើប្រពន្ធមិនឲ្យទៅយើងដោះស្រាយគ្នាទៅដោះស្រាយគ្នាទៅអូយហើយក៏លោកប៉ូលីសឯងក៏ល្អម៉ែបាទខ្ញុំមកបំបានប្តីដោយលោកប៉ូលីសឯងហ្នឹងខ្ញុំស្រឡាញ់ងាប់ចោលមកខ្ញុំនិយាយមែនត្រូវហើយអូនឯងគិតមើលចិត្តប្រពន្ធណាល្អអញ្ចឹងចាថ្ងៃមុខថ្ងៃក្រោយអូនធ្វើម៉េចកុំណាកុំកុហកប្រពន្ធរបស់អីចឹងហ្នឹងហើយបើថាបោកតែមកធម្មតាមិនអីតែនេះណាយកឯកសន្តានប៉ូលីសយកមកបោកខ្ញុំទៀតហ្នឹងហើយហើយសិតថាមេនឹងស្នើសុំឲ្យទៅជ្រៀងហើយសិតថាប្តីខ្ញុំហ្នឹងណាជ្រៀងព្រោះជាងគេវាអាចមានបញ្ហាដល់ខ្លួនហើយដល់គ្រួសារទៀតហ៎ចាថ្ងៃមុខថ្ងៃក្រោយកុំបាច់កុហកប្រពន្ធទេប្រាប់ប្រពន្ធត្រង់ត្រង់បើថាទៅក្រៅគេសុំប្រពន្ធត្រង់ត្រង់ទៅហ្នឹងហើយប្រពន្ធឲ្យទៅទៅទៅប្រពន្ធឲ្យទៅយើងដោះស្រាយគ្នាទៅហ្នឹងហើយចឹងចឹងមកត្រង់ទៅត្រង់មកទៅអញចាំមើលដល់ផ្ទះត្រូវហ្មងមានរឿងអីអូនលួចលាក់ចូលក្រៅអូខេទាំងយប់សាមេហៅប្រជុំម៉ែមានណាចាំនេះស្អីគ្នានេះនៅមុខនេះចាំមើលដល់ផ្ទះត្រូវហ្មងនិយាយតាមត្រង់លោកមេប៉ុងខ្ញុំស្នាខ្ញុំសុំណាគាត់ថាជ្រុលក្បត់លួចលាក់ប្រពន្ធទៅចូលក្រៅអូខេសុំវេតារឿងរីណារឿងក្មេងនេះទៅលោកអើយពិបាកផ្នែកមើលចាស់និយាយខ្ញុំស្អីហ៎បើពួកអញទៅមុនប្រមូលក្មេងៗអស់ហើយនៅចាស់មិនអញ